បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺចំណែក accounting ឬក៏គណនេយ្យនឹងបង្ហាញទៅទៅលើភាពខុសគ្នារវាងស្តង់ដារគណនេយ្យក្រុមហ៊ុនធំនិងក្រុមហ៊ុនតូចអញ្ចឹងដោយសារតែយើងបានសិក្សាមុខពីខាងភ្នំពេញ HR ក្នុងការបង្ហាញទៅទៅលើគណនេយ្យភាពខុសគ្នាអញ្ចឹងដំបូងឡើយយើងគ្រាន់តែចូលទៅក្នុងគេហទំព័រភ្នំពេញ HR ដែលមានអត្ថន័យថាcp3hr.com តមកទៀតគឺយើងចូលនៅក្នុង menu មួយគឺ study តមកគឺយើងចង់រៀនផ្នែកកម្មគណនេយ្យអញ្ចឹងនៅកន្លែងនេះគឺយើងចុចយកកន្លែងIAS for SME សម្រាប់ក្រុមហ៊ុនធុនតូចឬក៏មធ្យមបើយើងចង់រៀនផ្នែកផ្សេងគឺយើងចូលតាមហ្នឹងបាទអញ្ចឹងយើងចុចកន្លែងនេះបាទដោយសារខ្ញុំបានចូលទៅហើយអញ្ចឹងតមកទៀតគឺយើងបាទយើងនឹងឃើញបាទតមកយើងចុចនៅកន្លែងនេះអញ្ចឹងនេះកន្លែងនេះគឺគាត់ជាឧទាហរណ៍មួយចំនួនដែលតងទៅលើភាពខុសគ្នារវាងស្តង់ដារគណនេយ្យក្រុមហ៊ុនធំនិងក្រុមហ៊ុនតូចតើភាពខុសគ្នារវាងក្រុមហ៊ុនតូចនិងក្រុមហ៊ុនធំយ៉ាងណាតាមស្តង់ដារគណនេយ្យអន្តរជាតិគឺក្រុមហ៊ុនធំតាមពិតទៅគឺនិយមន័យវាប្រែប្រួលតាមប្រទេសមួយទៅប្រទេសមួយផ្សេងៗគ្នាប៉ុន្តែជារួមគឺក្រុមហ៊ុនធំមានន័យថាជាក្រុមហ៊ុនដែលមាននេះបាទនេះគឺមានន័យថា public accountability មានន័យថាទទួលខុសត្រូវជាសាធារណៈមានន័យថាវាករណីក្រុមហ៊ុននឹងជាក្រុមហ៊ុនធំមានគាត់អាចមានសិទ្ធិបោះលក់បំណុលហើយនឹង equity ដូចជា common stock ឬក៏ជា common share ដូចជាបោនេះទៅតងបំណុលអញ្ចឹងមានន័យថាគាត់អាចលក់មូលបត្រជាសាធារណៈមូលបត្រមានដូចជាបំណុលហើយនឹង equity តែបើករណីជាក្រុមហ៊ុនតូចវិញមានន័យថាក្រុមហ៊ុនជាប្រភេទ SME ហ្នឹងគឺមានន័យថាគាត់មិនអាចនឹងលក់មូលបត្រជា public ទេមានន័យថា no public accountability មានន័យគាត់មិនទទួលខុសត្រូវជាសាធារណៈទេអញ្ចឹងគឺជួបរួមមកមានន័យថានិយមន័យនេះអាចទៅលើតាមប្រទេសមួយទៅប្រទេសមួយប៉ុន្តែជាធម្មតាគឺអាចទៅលើទំហំនៃសិទ្ធិប្រកបចំណូលប្រកបហើយនឹងបុគ្គលិកប្រកបបាទអញ្ចឹងខ្ញុំសូមលើកទៅបញ្ហាទៅលើស្តង់ដារគណនេយ្យមួយទៅទៅលើស្តង់ដារ16 IAS 16ទៅបញ្ហាទៅលើ property plan and equipment លើកក្រោយខ្ញុំនឹងបង្ហាញទៅបញ្ហាទៅលើ intangible assets borrowing cost research and development financial improvement ប៉ុន្តែគឺដំបូងនេះគឺខ្ញុំនឹងបង្ហាញទៅបញ្ហាទៅលើ property plan and equipment ស្តង់ដារ16 IAS 16អ្វីឲ្យឈ្មោះថា property plan and equipment អញ្ចឹងខ្ញុំដោយសារខ្ញុំប្រខិលទៅលើចំណុចខុសគ្នានិយាយរួមទៅទៅបញ្ហាទៅលើ tangible asset ទ្រព្យសម្បត្តិរូបិយរយៈពេលវែងដូចជាអគារដូចជាដីដូចជារថយន្តកុំព្យូទ័រ LCD អានេះគឺឲ្យឈ្មោះថា property plan and equipment អញ្ចឹងស្តង់ដារគណនេយ្យនេះបកករណីជាក្រុមហ៊ុនធំក្រុមហ៊ុនធំមានក្រុមហ៊ុនហ្នឹងគឺមាន public accountability ទទួលខុសត្រូវជាសាធារណៈតាមស្តង់ដារគណនេយ្យគឺក្រុមហ៊ុនអាចបង្ហាញasset របស់ខ្លួននៅក្នុងរបាយការណ៍ balance sheet គឺតាមរយៈ revaluation ក៏បានឬតាមខុសក៏បាននេះកន្លែងនេះបាទខ្ញុំនឹងបង្ហាញស្តង់ដារកន្លែងនេះមានក្រុមហ៊ុនធំអាចបង្ហាញតាមទីសាស្ត្រ revaluation ក៏បានឬធ្វើតាមខុសក៏បានដែរបើករណីក្រុមហ៊ុន SME ស្តង់ដារគណនេយ្យឲ្យយើងប្រើតាមទីសាស្ត្រខុសតើតាមទីសាស្ត្រ revaluation វាមិនrevaluation មានន័យថាតម្លៃបេសិកហ្នឹងគឺយើងវាតម្លៃតាម market value វាមានន័យថាឧទាហរណ៍ករណីដីយើងឬក៏គារបស់យើងមកដីយើងតម្លៃមុនមកគឺស្មើនឹងពីមុនមកទិញឆ្នាំ2016តម្លៃនេះគឺ$10,000ឥឡូវឆ្នាំ2017យើងវាតម្លៃរហូតដល់$12,000អញ្ចឹងមានន័យថាវាកើនឡើង$20,000បើមិនបើករណីយើងបង្ហាញ balance sheet យើងបង្ហាញដី$12,000នៅក្នុង balance sheet មានន័យថាយើងធ្វើតាម revaluation
តែប្រកាសនេះយើងបង្ហាញតួលេខដីឆ្នាំ2016តម្លៃ 10,000 ឆ្នាំ2017តម្លៃ 10,000 ដែរយើងបង្ហាញតួលេខដែរបែបនេះគេឲ្យឈ្មោះថាយើងធ្វើតាមខុសធ្វើតាមភាសាខុសអញ្ចឹងនៅក្នុងករណីជាអនុវត្តក្រុមហ៊ុនធំមានក្រុមហ៊ុនលក់មូលបត្រមានក្រុមហ៊ុនហ្នឹងគាត់លក់មូលបត្រជាសាធារណៈឲ្យទៅអតិថិជននេះអញ្ចឹងមួយករណីក្រុមហ៊ុនតូចគឺយើងអត់អាចបង្ហាញតួលេខ $120,000 បានទេយើងបង្ហាញតួលេខដដែលគឺ$10,000 អញ្ចឹងខុសគ្នាកន្លែងហ្នឹងអញ្ចឹងយើងមើលឧទាហរណ៍មួយតើខុសគ្នាវាមិនបាទអញ្ចឹងយើងមើលឧទាហរណ៍លេខ3បាទឧទាហរណ៍3នេះតែបាទខ្ញុំឧទាហរណ៍លេខ3បាទត្រង់បញ្ហាទៅលើពេជ្រអាសិតយើងមើលបាទក្រុមហ៊ុនGreen Call នេះគឺបានទិញអាសិតមួយតម្លៃគឺស្មើនឹង$10,000នៅឆ្នាំ2006ដើមឆ្នាំ2006អាយុកាលនេះគឺ5ឆ្នាំនៅថ្ងៃទី1ខែ1បាទនេះគឺថ្ងៃទី1ខែ1ឆ្នាំ2008អាសិតហ្នឹងបានវាតម្លៃរហូតដល់$12,000មានន័យថាពីមុនមកតម្លៃនេះគឺ10,000ឥឡូវវាកើនដល់$12,000មានន័យថាយើងប្រើបាន2ឆ្នាំបាទប្រើ2ឆ្នាំពី2006ដល់2008គឺ2ឆ្នាំអាយុកាលវាគឺមិនប្រែប្រួលទេមានន័យថាពីមុនមកអាយុកាលវា5ឆ្នាំឥឡូវយើងប្រើបាន2ឆ្នាំអាយុកាលវាគឺនៅ3ឆ្នាំនេះ3ឆ្នាំទៅសារដែរមានន័យថាវាប្រែប្រួលតែតម្លៃតែអាយុកាលវាគឺអត់ប្រែប្រួលតើតោះបញ្ហាទៅលើសំណួរគឺទី1គឺគេឲ្យយើងបង្ហាញតើតួលេខបង្ហាញនៅក្នុង statement of financial statement តើបង្ហាញតួលេខយ៉ាងម៉េចសម្រាប់ថ្ងៃទី31ខែ12ឆ្នាំ2008ហ្នឹងបង្ហាញយ៉ាងម៉េចយើងដឹងថាគេថា financial statement គឺសំដៅទៅលើ income statement balance sheet ឬក៏ cash flow តែកន្លែងនេះគឺចង់បង្ហាញត្រង់បញ្ហាទៅលើ income statement ហើយនិង balance sheet តើចំណូលចំណាយយ៉ាងម៉េចហើយនឹងតួលេខបង្ហាញក្នុង balance sheet យ៉ាងម៉េចអញ្ចឹងបើសិនបើករណីក្រុមហ៊ុន Green Call នេះគឺគាត់ជាក្រុមហ៊ុនធំហើយក្រុមហ៊ុនមាន policy មួយ transfer នេះគាត់មាន policy មួយ transfer revaluation surplus ចូលនៅក្នុង return earning តែបកស្រាយយ៉ាងម៉េចបើសិនបើករណីក្រុមហ៊ុនជាក្រុមហ៊ុន SME Small and Medium Enterprise សហគ្រាសធុនតូចឬមធ្យមតើយើងបង្ហាញយ៉ាងម៉េច accounting treatment យ៉ាងម៉េចនៅក្នុងរបាយការណ៍សម្រាប់ថ្ងៃទី31ខែ12ឆ្នាំ2008ភាសានេះគឺចូលនៅក្នុងកម្រិតខ្ពស់បន្តិចយើងអាចមើលនៅក្នុងវីដេអូយើងនៅក្នុងកម្រិតមធ្យមឬក្រុមធម្មតាក្នុងបញ្ហាទៅលើបរិយាកាសហ្នឹងតែនេះគឺរៀងកម្រិតរៀងជើងបន្តិចអញ្ចឹងយើងមើលចម្លើយទាំងអស់គ្នាបាទតើវាមិនប៉ុន្តែជារួមបាទជារួមគឺយើងត្រូវរកទី1យើងត្រូវរក net book value ឲ្យឃើញ net book value ថ្ងៃទី1ខែ1ឆ្នាំ2008ឲ្យឃើញ net book value ឃើញអញ្ចឹងមានន័យថាយើងប្រើបាន2ឆ្នាំយើងប្រើបាន2ឆ្នាំមានថាវារស់2ឆ្នាំហើយអញ្ចឹងយើងត្រូវរក net book value ឲ្យឃើញបន្ទាប់ពីយើងរក net book value ឃើញហើយតបមកគឺយើងយកតម្លៃថ្មីរបស់វានេះតម្លៃថ្មីនេះដកឲ្យ net book value ដក net book value ហ្នឹងយើងឃើញតម្លៃមួយកើនឡើងគេឲ្យឈ្មោះថា revaluation surplus នេះ revaluation surplus ហ្នឹងអានេះគឺជាជំហានទី1បាទតោះយើងចាប់ដើមទៅមើលចម្លើយទាំងអស់គ្នាសម្រាប់សំណួរទី3ហ្នឹងអញ្ចឹងយើងអាចចូលនៅក្នុងគេហទំព័រហ្នឹងដើម្បីអាចមើលចម្លើយវាបានអញ្ចឹងយើងមើលតកតងចម្លើយសំណួរទី3បាទនេះគឺសំណួរទី3បាទក្នុងសំណួរទី3នេះគឺមាន requirement ចំនួន2ទី1សិនបើករណីក្រុមហ៊ុនជាក្រុមហ៊ុនធំមានគាត់ទទួលខុសត្រូវជា public គាត់អាចលក់មូលបត្រអីបានទេអញ្ចឹងយើងជារួមមកគឺយើង record journal entry record ប្រមាណគឺ debit គឺ accumulated depreciation បាទយើងបំបត្តិវាចោលដោយសារតែតម្លៃចាស់យើងបំលែងទៅជាតម្លៃថ្មីមានថាពីមុនមកតម្លៃ10,000ឥឡូវឡើងដល់12,000អញ្ចឹងយើងត្រូវបំបត្តិ accumulated depreciation ចាស់វាចោល2ឆ្នាំ
ហើយតើមកគឺការប្រយ័ត្នសិទ្ធពីមុនមក10000លើឡើង12000ជាងការឡើងប្រហែលការឡើង2000ឡើងតើមក credit គឺ revaluation surplus តើ revaluation surplus ជាគេបាទជាប្រភេទ equity ជាប្រភេទ equity ចឹងដើម្បីរកrevaluation surplus គឺអានេះគឺយើងយកតម្លៃដែលតម្លៃថ្មីរបស់វាគឺ fair value វាតែចំណុច fair value គឺយើងអាចរៀនក្នុងវីដេអូផ្សេងទៀតក្នុងអ្វីឲ្យឈ្មោះថា fair value ឬក៏ market value តែខ្ញុំមកចង់បង្ខិតលើហ្នឹងអានេះគឺតម្លៃថ្មីនេះគឺ 12000 ចាំមកខ្ញុំដកនៅ value វាយើងនឹងឃើញ revaluation surplus ហើយចឹងគឺមួយទៀតបាទដែលតងបញ្ហាទៅលើនេះគឺគ្រាន់តែយើងចំណាំរូបមុនវាតែមកតងបញ្ហាទៅលើយើង transfer revaluation surplus ទៅកាន់ different យើង transfer មិនតើតា amount ដែលយើង transfer ស្មើបានអញ្ចឹង transfer amount គឺយើងយក new depreciation តម្លៃថ្មីវាហើយដកនឹង old depreciation new depreciation មានន័យថាតម្លៃរស់ថ្មីគឺរស់យោងតាមទឹកប្រាក់ 12000ជាមួយនឹងអាយុកាលថ្មីវាគឺនៅសល់3ឆ្នាំមានន័យថាបើករណីយើងយក 12000 ចែកឲ្យ3ឆ្នាំគឺស្មើនឹង4000ឡាអា4000ឡានេះគឺឲ្យជំនួសនឹង depreciation ឬឯ old depreciation គឺមានន័យថាម៉េចមានន័យថាតម្លៃរលូតយោងតាមទូលេខចាស់អាយុកាលចាស់ទូលេខចាស់នេះគឺមានន័យថាទឹកប្រាក់10000ឡាណាគឺតម្លៃចាស់តែមកយើងចែកនឹងអាយុកាលចាស់វាគឺចែកនឹង5ឆ្នាំចឹងស្មើនឹង2000ចឹងបើយើងយក4000ដល់ឲ្យ2000ស្មើនឹង2000ចឹង2000ហ្នឹងឲ្យឈ្មោះថាtransfer amount បើយើង record គឺ debit គឺ revaluation surplus credit គឺ returning អានេះគឺគាត់ខ្ញុំបង្ហាញចំណុចខ្លះចឹងចាប់ដើមមើលចម្លើយលម្អិតខាងក្រោមហ្នឹងបាទដូចបាននិយាយគឺយើងត្រូវរកតម្លៃ net book value ថ្ងៃទី1ខែ1ឆ្នាំ2008ឲ្យឃើញតែសារតែគឺយើងចង់គិតជាមួយនឹងតម្លៃថ្មីវាតែសារថ្ងៃទី1ខែ1ឆ្នាំ2008គឺអាម៉ោនថ្មីគឺស្មើនឹង12000អញ្ចឹងយើងត្រូវ net book value ថ្ងៃហ្នឹងឲ្យឃើញដែរអញ្ចឹងយើង net book value គឺឬក៏ស្មើនឹង carrying value វាបាទទីស្មើនឹងតា net book value បានឬក៏ carrying value បានដែរគឺស្មើនឹង10000ដកឲ្យ10000ចែកនឹង5ធ្វើឲ្យ2ភាសានេះកែ5ឆ្នាំយើងចែក2ភាសាយើងប្រាប់បាន2ឆ្នាំហើយអញ្ចឹងយើងដកទៅគឺស្មើនឹង6000ឡាអានេះគឺ net book value ថ្ងៃទី1ខែ1ឆ្នាំ2008ចឹងយើងចង់រកតម្លៃ gain វាឬក៏ revaluation surplus នេះគឺយើងយកតម្លៃថ្មីវាបាទតម្លៃថ្មីនេះគឺ12000ឡាដល់ឲ្យ6000ឡា6000ឡាគឺ net book value វាគឺស្មើនឹង1000ចឹងនេះគឺជា revaluation surplus យើងចង់ record ដូចម៉េចយើង record នេះគឺអានេះគឺគាត់នឹងខែមេរៀនយើងនេះ record ណាតែឥឡូវនេះគឺយើង record ដូចម៉េចបាទនេះគឺធំតិចអានេះយើង record ដូចម៉េចបាទយើង record គឺ debit accumulated depreciation នេះយើងបំបត្តិវាចោលគឺ accumulated depreciation នេះប្រហែលបាទគឺ4000ឡា4000ឡាមកពីណាបានមកពី10000ចែកនឹង5គុណឲ្យ2នេះស្មើនឹង4000យើងបាត់វាចោលតែសារយើងចង់យកទឹកប្រាក់ថ្មីជំនួសវិញហើយអតិថិការឡើងប្រហែលការឡើងពេជ្រសិទ្ធិនេះគឺ2000ឡា2000ឡាមកពីណាបាទយើងអាចយកទឹកប្រាក់6000នេះដកឲ្យ4000បានឃើញកម្រិតវា2000ណាតែសារ revaluation surplus គឺស្មើនឹង1000ខាង credit ប៉ុន្តែយើងមិនចាំធ្វើចឹងក៏បានយើងយកតួលេខវាគឺ12000ដកឲ្យ10000 12000ទឹកប្រាក់ថ្មី10000តម្លៃចាស់អញ្ចឹងស្មើនឹង2000ប៉ុន្តែបញ្ហាចោលពីករណីតម្លៃថ្មីវាតូចជាងវិញមកករណីស្មើនឹង8000វិញតម្លៃចាស់នេះគឺស្មើនឹង10000អញ្ចឹងពេលទឹកនេះគឺនៅខាង credit វិញបាទនេះគឺយើង record ចប់ប៉ុណ្ណឹងតើមកយើង transfer វាតែថាយើងមាន policy មួយយើង transfer surplus ចូលក្នុង returning ប៉ុន្តែក្រុមហ៊ុនមាន option មិនបាច់ចាំ transfer ក៏បាន
Chứ như transfer new depreciation này là nó chạy đo ai old depreciation new depreciationคือลงไหลไม่ใจในอายุการไม่ได้สอนไม่ชนะซึ่งคือมาในบุญกว่าต่อไปอันนี้คือลงไหลจักรเหมือนอายุการจักรคือมาปรามชนะจึงใจได้คือมาในปีกว่าจึง transfer มาคือมามานั้นคือมายังอยู่ transfer มาคือชื่อว่าเรียนเรียนhọc được kỹ năng trong dù buôn quán đòi ở tí quán và tí quán tầm mới dùng trong record là những mấy debit credit những mấy trong debit cứ revaluation plus càng debit và ní để ra ra việc quan về việc phải của tên trong record chui trên debit cứ revaluation plus bốn nói những càng credit và đó là phải dùng transfer cho được công ty hơn là những chứng debit thôi thì hàng credit hoặc debit mình chứng thôi cho tỷ quán tại vì cái phần linhคือtỷ quánแต่ตัวโมเมนต์คือโจทย์ตัวbài ca equity section này equity và bên này là bài ca income statement nè profit loss chúng ta là income statement là chứng thì luôn máuคือตัวเลขของhai một nông bài ca income statement landscape income statement คือตัวเลข depreciation ไม่เนี่ยบาทคือมาบุญก้อนอันนี้คือhaiในของbài ca profit or loss หรือก็ income statement หรือตัวเลขจากhaiในbalance sheet คือบางhaiตัวเลข asset แต่มาในmấyคือลงหลายคือมาในทีเบอร์เนี่ยบาททีเบอร์นี้ให้ดอเอาตัวเลขบุญก้อนจึงมาหมายถึงมาในของใบก้อนnhững cái này tu lên một hai không balance sheet rồi phải rất cứ mà đang bay quán bằng Việt Nam bạn nó thì bằng mười thì quán đó một quán là một mày cái mà đang bằng mười mà đang bay quán mà tại trong bay ha từ đi qua essence of với cứ so bán cứ so tu lên một quán bằng Việt Nam bạn nó thì một quán ấy đó thì quán và những sò buồn quán và đi thường línhคือยิงการลานปีกวนจะยังคล้ายคล้ายบางต่อเคยประกาศเลยยังมาให้ตัวเลยนุ่งคล้ายไปตรงนั้นเป็นคือแบบนั้นแบบนี้คือเช่นคือตรงไปฮะหรือตัวเลยของใบการฝันนั้นคือยังลงตามdepreciation នេះគឺតាមបាយថ្មីគឺស្មើនឹង4000ឡានសម្រាប់ឆ្នាំ2008នៅទី31ខែ12ឆ្នាំ2008ប៉ុន្តែត្រង់បញ្ហាទៅលើសម្រងផ្នែកខ្លះនៅក្នុង balance sheet នេះគឺតួលេខពេលអាទិត្យគឺគូមួយខែនឹងតួលេខគឺស្មើនឹង6000ដោយសារតួលេខថ្មីនេះគឺ12000ដកឲ្យនឹងចំនួនថ្មីនេះគឺស្មើនឹង4000អញ្ចឹងសល់6000ហើយផ្នែកទីវិញគឺ revaluation surplus គឺយើងយកដោយសារយើងបាន transfer វាហើយបាទ transfer នេះគឺចំនួនមក6000យើង transfer 2000ចូលក្នុង returning គឺសល់ប្រហែលសល់4000រីឯ returning ដែលវាកើនឡើងការឡើងtransfer នេះគឺកើនឡើងគឺ2000បាទប្រការនេះយើងផ្សាយក្នុង balance sheet ណានេះគឺយើងបង្ហាញបែបហ្នឹងបាទប្រការនេះយើងចង់បង្ហាញទូលេខការគឺទៅនេះប៉ុណ្ណឹងចឹងយើងសូមមើលក្នុងបញ្ហាទៅលើ accounting treatment សម្រាប់ក្រុមហ៊ុន SME វិញជាមិនដែរណាចឹងនៅក្នុងករណីក្រុមហ៊ុនប្រភេទជា SME វិញគឺខ្ញុំបាននិយាយពីដើមមកអញ្ចឹងគឺករណីក្រុមហ៊ុនទុនតូចឬមធ្យមនោះគឺស្តង់ដារករណីឲ្យយើងប្រើតាមភាសា cost មានន័យថាវាអត្រាចូលតាមតម្លៃថ្មីវាទេឬអត្រាចូលតាមតម្លៃ market value វាទេអញ្ចឹងប្រការនេះវាធ្វើតាមតម្លៃចាស់វាធ្វើមិនតួលេខដែលយើងបង្ហាញនៅក្នុងរបាយការណ៍income statement គឺបង្ហាញតួលេខពី depreciation expense គឺស្មើនឹង2000យើងយក10000នេះចែកនឹង5រីឯតួលេខបង្ហាញក្នុង balance sheet net book value នៃ asset នេះគឺយកតាមតម្លៃចាស់ដែរអញ្ចឹងយក10000នេះដល់ឲ្យបានដល់ឲ្យ2000គុណ3
ដោយសារយើងប្រើបានគិតត្រឹមថ្ងៃទី31ខែ12ឆ្នាំ2008គឺប្រើបាន3ឆ្នាំអញ្ចឹងគឺយើងយកអា2000គុណនឹង3គឺស្មើនឹង6000យើងយក10000ដកឲ្យ6000ស្មើនឹង4000អញ្ចឹងតួលេខបង្ហាញក្នុង balance sheet គឺស្មើនឹង4000សម្រាប់បរិបទករណីដែលយើងជាក្រុមហ៊ុន SME បាទសូមអរគុណដែលបងប្អូនទាំងអស់គ្នាបានចូលរួមស្ដាប់ដល់ចប់ករណីបងប្អូនមានសំណួរកន្លែងណាអាច comment បានឬមានចំណុចខ្វះខាតកន្លែងណាគឺបងប្អូនអាច comment បានអញ្ចឹងដោយសារយើងបានទទួលសិទ្ធិពីខាងក្រុមហ៊ុនពេញ HR ដើម្បីបង្ហាញបងប្អូនទៅក្នុងចំណុចហ្នឹងបាទសូមអរគុណ